រិយមិត្តជាទីគោរពរាប់អានបាទក៏សូមជម្រាបផងដែរថាខណៈពេលនេះប៉ូលីសនិងប្រជាពលរដ្ឋជាច្រើនគ្រួសារកំពុងតែឡោមព័ទ្ធចាប់ថៅកែក្រុមហ៊ុនពិភពដីមាសដែលគេដឹងថាគឺជាអង្គការមួយរូបដែលមានប្រជាប្រិយភាពខ្លាំងហើយក៏ត្រូវបានប្រជាពលរដ្ឋជាច្រើនរយគ្រួសារត្រូវរងពីការបោកបញ្ឆោតរបស់អង្គការរូបនេះដោយបានដាក់ភាគហ៊ុនចូលទៅជាមួយនឹងក្រុមហ៊ុនដីមាសហើយសន្យាថានឹងផ្ដល់អត្ថប្រយោជន៍ដល់ប្រជាពលរដ្ឋក៏ប៉ុន្តែមានរយៈពេលជាច្រើនខែមកហើយគឺប្រជាពលរដ្ឋដែលបានចូលវិនិយោគជាមួយនឹងក្រុមហ៊ុនដីមាសនេះគឺមិនបានផលប្រយោជន៍ទេយ៉ាងណាមិញយើងក៏បានដឹងដែរថាកាលពីពេលថ្មីៗកន្លងទៅក៏មានប្រជាពលរដ្ឋជាច្រើនបានមកប្តឹងផងដែរបើតាមការផ្សព្វផ្សាយនៅលើសារព័ត៌មានអេឡិចត្រូនិកមួយចំនួនបានបង្ហាញថាក្នុងប្រតិបត្តិការឡោមព័ទ្ធក៏ដូចជាចាប់អង្គការដែលជាថៅកែពិភពក្រុមហ៊ុនដីមាសនេះគឺបណ្ដាលឲ្យមានផ្ទុះអាវុធតបតពីសំណាក់អង្គរៈរបស់លោកអង្គការនេះផងដែរក្នុងនោះដែរតាមរយៈវីដេអូដែលបានចែករំលែកនៅលើបណ្ដាញសង្គមឃើញថាអាជ្ញាធរបានចាប់ឃាត់ខ្លួនលោកអង្គការនិងភរិយារួមជាមួយនឹងក្រុមអង្គរៈមួយចំនួនផងដែរតាមការចែករំលែកនៅលើបណ្ដាញសង្គមបានឲ្យដឹងថាផ្ដើមចេញពីអតិថិជនរាប់សិបនាក់បានមកតវ៉ាតាំងពីព្រឹកថ្ងៃទី7ខែសីហានៅមុខស្នាក់ការក្រុមហ៊ុនពិភពដីមាសស្ថិតនៅភូមិត្រពាំងថ្លាន់សង្កាត់ពុនសង្ខាន់ព្រៃភ្នៅប៉ុន្តែពុំមានការជួបណាមួយឡើយទើបអ្នកតវ៉ានាំគ្នាដុតកង់ឡានដើម្បីសុំជួបលោកអុកញ៉ាជជែកគ្នាដល់ស្នាក់លុះល្ងាចថ្ងៃដដែលអ្នកតវ៉ាសុំចូលស្នាក់ការនិងសុំយកអ្នកថតរូបផងក៏ត្រូវក្រុមអង្គរៈរបស់លោកអុកញ៉ាប្រទូសរាយគ្នានិងដកកំភ្លើងខ្លីរួចវាយសមត្ថកិច្ចម្នាក់ទើបសមត្ថកិច្ចសម្រេចចិត្តបាញ់ឡើងលើជាច្រើនគ្រាប់ដើម្បីទប់ទល់កត្រមង 4:30 នាទីល្ងាចថ្ងៃនេះសមត្ថកិច្ចបានឡោមព័ទ្ធឃាត់ខ្លួនបានថៅកែម្នាក់និងអង្គរៈជាច្រើនអ្នកទៀតហើយក៏បានបញ្ជូនទៅកាន់ស្នងការដើម្បីចាត់ការតាមនីតិវិធីផងដែរ